បងប្អូន Rolls Royce គេមកទឹមគ្នានេះជាងតែមួយបងប្អូន ជាងតែមួយហើយម៉ូតម៉ូតយកតែមួយទៀតពើខ្មៅជ្រីពើសដូចគ្នាទៀតបងប្អូនស្រឡាញ់ម៉ូត Rolls Royce ហើយណាមួយភ្ញៀវគាត់ឃើញគាត់ចាប់អារម្មណ៍ច្រើនជាងដែរគាត់ឃើញគាត់គាត់ស្គាល់ brand របស់គាត់ម៉ាករបស់គាត់មកពីប្រទេសហ្នឹងគាត់ដឹងគាត់ friend គាត់ថតលេងអីទៅហើយក៏ណាមួយថ្មីថ្មីអញ្ចឹងទៀតហើយធំអញ្ចឹងទៀតគាត់ដឹងថាពេញចិត្តហ៎បងប្អូនមានអីនេះតនេហើយហើយភ្ញៀវមិនសមមានដឹកម៉ាទេបងប្អូនប៉ុន្តែមួយមួយលម៉កសុទ្ធតែ ធ្វើថ្មីអីណាតែយើងមិនមិនមិនមានវាមិនមានអត់រហូតទេបងប្អូនមើលទៅឆ្នាំឆ្នាំទៅមុខទៅមុខទៀតវាអាចមានដែរវាមិនអត់រហូតទេគាត់ថាឥឡូវវានៅរៀងស្ងាត់ភ្ញៀវដែរមានដែរតិចតួចបងប្អូននេះមានអីមានតែបង្ហាញរូបលម៉ងពួកអីបងប្អូន page ខ្ញុំហើយនឹង TikTok ខ្ញុំបរទេសឃើញច្រើនហើយគាត់ស្គាល់លម៉អីពេលខ្លះគាត់ចង់ទិញទៅទៀតប៉ុន្តែខ្ញុំអត់ដឹងលក់ចេញតាមណាទេ គាត់ថាថតជាគាត់មើលលេងហើយនឹងបងប្អូនយើងមើលលេងជួយ like ជួយ share ផងបងប្អូនអរគុណច្រើន bye bye.